រដ្ឋាភិបាលប្រាប់ឲ្យពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងប្រៃជីវ្វណ្ណនេះជោគកុំឲ្យមានការព្រួយបារម្ភចំពោះបញ្ហាសំណងថ្លៃខូចខាតហូជីមិញផ្ដួលបាងកកនិងហ្សាកាតាក្លាយជាទីក្រុងដែលមានថ្លៃចាយវាថោកបំផុតទី2នៅអាស៊ីសម្រាប់ភ្ញៀវទេសចរត្រេជីកដល់ល្បីល្បាញទាំង10ដែលពេញនិយមខ្លាំងបំផុតសម្រាប់កប៉ាល់ដឹកជញ្ជូនទំនិញទូទាំងពិភពលោកសម្ភារពិសេសជាមួយ Cambonomy លោកសនសៀបប្រធានសមាគមអ្នកវិយតម្លៃនិងភ្នាក់ងារចលនាវត្ថុកម្ពុជាបានវិយតម្លៃខ្ពស់ចំពោះសារៈសំខាន់របស់គម្រោងប្រជិច Funan Dejo ដែលជាគម្រោងនាវាចរប្រវត្តិសាស្ត្ររបស់កម្ពុជាដែលនឹងក្លាយជាសរសៃឈាមដ៏សំខាន់ក្នុងការជួយជំរុញកំណើនសេដ្ឋកិច្ចនៅក្នុងវិស័យសំខាន់សំខាន់ជាច្រើនរួមទាំងវិស័យអចលនទ្រព្យផងដែរបើតាមអ្នកជំនាញរូបនេះគម្រោងប្រជិច Funan Dejo នេះវានឹងជួយជំរុញឲ្យទីផ្សារនិងតម្លៃអចលនទ្រព្យនៅតំបន់ក្បែរខាងព្រៃជីកនេះកាន់តែមានភាពល្អប្រសើរបន្ថែមទៀតត្បិតថាព្រៃជីកនេះនឹងជួយសម្រួលដល់ការដឹកជញ្ជូនតាមផ្លូវទឹកកាន់តែមានភាពងាយស្រួលដែលជំរុញឲ្យមានការអភិវឌ្ឍអចលនទ្រព្យបែបឧស្សាហកម្មនៅតាមតំបន់នោះនឹងមានការកើនឡើងម្យ៉ាងទៀតព្រៃជីកនេះក៏នឹងក្លាយជាផ្លូវទឹកដ៏សំខាន់មួយសម្រាប់បម្រើដល់វិស័យទេសចរផងដែរហើយវាជំរុញឲ្យអចលនទ្រព្យបែបទេសចរនៅតាមតំបន់នោះលេចរូបរាងឡើងផងដែរដូចជាតំបន់កំសាន្តភោជនីយដ្ឋាននិងទីប្រជុំជនផ្សេងៗទៀតព្រែកជីកដេជោតើជួយបានអីខ្លះបាទយើងឃើញថាដឹកជញ្ជូនគឺសំខាន់ជាងគេបាទដឹកជញ្ជូនដឹកជញ្ជូនកសិផលដឹកជញ្ជូនទំនិញបាទហើយមានទឹកសម្រាប់ផ្សោយស្រប់កសិកម្ម180គីឡូគឺយើងបានដីស្រោចស្រពរាប់ពាន់រាប់ម៉ឺនហិកតាទៅបាទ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 អញ្ចឹងវានឹងមានការរីកដុះដាលឡើងនៅការធ្វើកសិកម្មបាទផ្សេងផ្សេងខ្ញុំគិតថាអាចឈានទៅដល់កសិកម្មបែបទំនើបទំនើបហ្នឹងក៏នឹងអាចមាននៅតាមបណ្ដោយបាទបណ្ដោយប្រជាជននឹងដែរបាទបាទពីព្រោះឯមានទឹកយើងអាចធ្វើកសិកម្មបានដែរបាទបាទមួយទៀតការដឹកជូនទំនិញនេះទៀតសោតយើងនឹងអាចឃើញថាវានឹងមានកំពង់ផែនឹងមានឃ្លាំងនឹងអាចមានរោងចក្របាទកើតឡើងនៅក្នុងតំបន់នេះពីព្រោះងាយស្រួលក្នុងការដឹកជញ្ជូនផ្លូវទឹកក្នុងផ្លូវគោកបាទផ្លូវទឹកយើងឃើញថាយើងទំហំដល់100ម៉ែត្រមកកាត់បាត់ក្រោម80ម៉ែត្រវាធំហ៎តឹងបាទហើយផ្លូវសងខាងនោះខ្ញុំឮថាមួយខាង60ម៉ែត្រអញ្ចឹងគឺធំមែនទែនបាទផ្លូវសងខាងនេះអញ្ចឹងដឹកជញ្ជូនគឺមានភាពងាយស្រួលអចលនទ្រព្យបែបឧស្សាហកម្មក៏នឹងអាចកើតមានឡើងក្នុងនេះអញ្ចឹងកសិកម្មឧស្សាហកម្មមួយទៀតទេសចរនៅពេលដែលមានផ្លូវទឹកល្អមិនថាបរទេសឬក៏ខ្មែរទេនឹងធ្វើដំណើរទៅតាមនឹងច្រើនហើយបាទហើយនៅពេលដែលមានភ្ញៀវចរាចរមនុស្សចេញចូលច្រើនច្បាស់ជាលេចឡើងនៅតំបន់កំសាន្តបាទទេសចរបាទតំបន់កំសាន្តភោជនីយដ្ឋានអញ្ចឹងវាជួយដល់អចលនទ្រព្យដែលបម្រើឲ្យផ្នែកទេសចរបាទបន្ថែមទៀតសម្រាប់លោកសនសៀបការវិនិយោគលើវិស័យអចលនទ្រព្យនៅតំបន់ក្បែរខាងព្រែកជីកនេះសុទ្ធសឹងតែជាតំបន់ដែលមានសក្តានុពលតែយ៉ាងណាលោកយល់ឃើញថាមុននឹងវិនិយោគនៅតំបន់នោះអ្នកវិនិយោគលើវិស័យអចលនទ្រព្យក៏ត្រូវបង្កើនការប្រុងប្រយ័ត្ននិងសិក្សាឲ្យបានល្អិតល្អន់ជាមុនផងដែរ
ដើម្បីបញ្ជាផលប៉ះពាល់នានាតួយ៉ាងអ្នកវិនិយោគមិនគួរទិញអចលនទ្រព្យដែលជាប្លង់របស់គម្រោងកំពុងអភិវឌ្ឍនោះទេត្បិតថាអចលនទ្រព្យនោះទិញហើយមិនអាចលក់ចេញវិញបានឬលក់បានក្នុងតម្លៃទាបជាដើមហើយវាថែមទាំងបានផ្ដល់ផលរំខានដល់ការអភិវឌ្ឍគម្រោងនាវាចរប្រវត្តិសាស្ត្ររបស់កម្ពុជានេះផងដែរខ្ញុំជឿថានៅក្នុងតំបន់នេះវិនិយោគកន្លែងណាក៏ត្រូវដែរបាទកុំឲ្យតែទិញចំដីដែលគេកំពុងអភិវឌ្ឍណែប្លង់ដែលអភិវឌ្ឍណាពួកកន្លែងហ្នឹងទិញហើយអត់អាចលក់បានទេណាទិញហើយជាប់នៅនឹងហ្មងឬក៏ទិញហើយអាចត្រូវលក់ទៅឲ្យអ្នកដែលកំពុងអភិវឌ្ឍហ្នឹងណានៅក្នុងតម្លៃមួយដែលមិនបានខ្ពស់ទេបាទអញ្ចឹងត្រូវអានឹងត្រូវប្រយ័ត្នហើយរីរដ្ឋាភិបាលក៏បានប្រកាសទុកមុនដែរបាទថាកុំឲ្យទៅទិញអាជួរហ្នឹងពីព្រោះអាហ្នឹងគេប្លុកអស់ហើយណាគេបិទអស់ហើយអត់ឲ្យទិញទេបាទអញ្ចឹងអានឹងត្រូវប្រយ័ត្នមែនទែនខ្ញុំកាលមុនខ្ញុំក៏លេខឃើញដីនៅជួរហ្នឹងដែរបាទក៏ប៉ុន្តែឃើញថារីរដ្ឋាភិបាលបានកំណត់មិនឲ្យទិញដីជួដែលក្នុងការអភិវឌ្ឍនឹងទេពីព្រោះអីវាអាចមានការរាំងស្ទះក្នុងការអភិវឌ្ឍខ្ញុំគិតថានេះគឺជាចំណុចដែលល្អដែលយើងបានគិតទុកមុនហើយខ្ញុំគ្រប់គ្រងទៅលើចំណុចហ្នឹងនៅពេលដែលមានឈ្មោះច្រើនទៅទិញដីជួផ្លូវដែលត្រូវអភិវឌ្ឍហ្នឹងលំបាកទៅដល់ការអភិវឌ្ឍត្រូវវៀងលិចវៀងកើតណាត្រូវទិញឡើងវិញដើម្បីអាចសាងសង់បានអញ្ចឹងរាំងស្ទះហើយរាំងស្ទះរីរាល់ថាបានក្នុងការរៀបចំអភិវឌ្ឍប្រជាជាតិនឹងខាតទាំងអស់គ្នាមិនមែនខាតតែរីរាល់ថាបានទេគឺខាតដល់ប្រជាជនយើងទៀតបាទនេះផលដែលទទួលបានដែលគួរតែទទួលបានដោយប្រយោលនោះយើងអាចទទួលបានបាទនេះអញ្ចឹងវាខាតបាទគួរបញ្ជាក់ថាគម្រោងប្រជាជាតិ Funan Dejo ដែលកម្ពុជាកាន់កាប់ភាគហ៊ុន 51% នេះមានប្រវែង180គីឡូម៉ែត្រក្នុងនោះមានទទឹងមកកាត់ផ្នែកខាងលើប្រវែង100ម៉ែត្រនិងផ្ទៃខាងក្រោម80ម៉ែត្រដោយតភ្ជាប់ពីព្រែកតាកែវនៃទន្លេមេគង្គរួចចូលតាមបណ្ដាព្រែកនៃទន្លេបាសាក់ស្រុកកោះធំនិងបន្តរហូតដល់សមុទ្រខេត្តកែបដោយឆ្លងកាត់ខេត្តចំនួន4រួមមានខេត្តកណ្ដាលតាកែវកំពតនិងកែបគម្រោងព្រែកជីកដែលមានតម្លៃប្រមាណ1700លានដុល្លារនេះបាក់ការដ្ឋានសាងសង់នៅថ្ងៃទី5ខែសីហាឆ្នាំ2024នេះក្រោមវត្តមានរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដោយអមជាមួយការបាញ់កំជ្រួចនិងទួងស្គរទូទាំងប្រទេសដើម្បីជាការគាំទ្រដល់គម្រោងជាប្រវត្តិសាស្ត្រមួយនេះចំពោះកង្វល់របស់បងប្អូនប្រជាពលរដ្ឋពាក់ព័ន្ធដីធ្លីនាពិធីបើកការដ្ឋានសាងសង់គម្រោងព្រែកជីក Funan Dejo នាថ្ងៃទី5ខែសីហាឆ្នាំ2024អតីតឧបនាយករដ្ឋមន្ត្រីស៊ុនចាន់ថុលអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអះអាងថាចំពោះកង្វល់របស់បងប្អូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដីធ្លីផ្ទះសម្បែងស្រែចម្ការពីគម្រោងព្រែកជីក Funan Dejo រាជរដ្ឋាភិបាលកម្ពុជាដែលមានក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាសេនាធិការនឹងកត់គូឲ្យបានល្អិតល្អន់និងវាស់វែងឲ្យបានច្បាស់លាស់ដើម្បីដោះស្រាយបញ្ហានៃផលប៉ះពាល់នេះសំដៅធ្វើយ៉ាងណាធានាក្នុងការផ្ដល់សំណងឲ្យបានសមស្របជូនចំពោះប្រជាពលរដ្ឋមន្ត្រីជាន់ខ្ពស់រូបនេះអះអាងបញ្ជាក់ដល់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ទាំងអស់ថាសូមជឿទុកចិត្តលោករដ្ឋាភិបាលនិងក៏មានការព្រួយបារម្ភអំពីបញ្ហាសំណងនៃផលប៉ះពាល់នេះឲ្យសោះចំពោះកង្វល់របស់បងប្អូនប្រជាពលរដ្ឋពាក់ព័ន្ធដីធ្លីផ្ទះសំបែងស្រែចំការដែលនឹងរងប៉ះពាល់ដោយសារគម្រោង
ខ្ញុំបាទសូមធ្វើការបញ្ជាក់អះអាងជូនបងប្អូនថារដ្ឋាភិបាលកម្ពុជាដែលមានក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាសេនាធិការនឹងគិតគូរសិក្សាយ៉ាងលម្អិតនិងវាស់វែងច្បាស់លាស់ដើម្បីដោះស្រាយបញ្ហាផលប៉ះពាល់នេះសម្ដៅទៅនីក្នុងការផ្ដល់សំណងយ៉ាងសមស្របជូនដល់បងប្អូនប្រជាពលរដ្ឋអាស្រ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋជឿទុកចិត្តលើរដ្ឋាភិបាលនិងកុំមានការព្រួយបារម្ភពីបញ្ហាផលប៉ះពាល់នេះជុំវិញបញ្ហានេះដែរបើតាមការបញ្ជាក់របស់អាដាមមាសុកសេនសានរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុការដោះស្រាយផលប៉ះពាល់ជុំវិញគម្រោងប្រជិកហ្វូណនដេជោនេះគឺធ្វើឡើងក្រោមការសម្របសម្រួលពីគណៈកម្មការនៃបណ្ដាខេត្តនីមួយនីមួយដែលគម្រោងនេះឆ្លងកាត់មន្ត្រីជាន់ខ្ពស់រូបនេះបានឲ្យដឹងដែរថាក្រសួងសេដ្ឋកិច្ចក៏បានត្រៀមកញ្ចប់ថវិកាសម្រាប់ដោះស្រាយផលប៉ះពាល់នៃគម្រោងនេះរួចរាល់ហើយផងដែរខណៈដែលមកទល់ពេលនេះអ្នកពាក់ព័ន្ធក៏បានដោះស្រាយជាបណ្ដាហើយដោយមិនមានអ្វីដែលគួរឲ្យព្រួយបារម្ភនោះទេយើងមានគណៈកម្មការក្នុងការដោះស្រាយផលប៉ះពាល់បងប្អូនប្រជាពលរដ្ឋយើងដឹងថាប្រព័ន្ធប្រជិកនេះឆ្លងកាត់4ខេត្តអញ្ចឹងគណៈកម្មការដោះស្រាយក៏ត្រូវពឹងលើគណៈកម្មការទៅតាមខេត្តនីមួយៗដែលគាត់ដោះស្រាយព្រោះគាត់ជាអ្នកត្រូវធ្វើការដោះស្រាយក្នុងកិច្ចការនេះបាទសម្រាប់ក្រសួងសេដ្ឋកិច្ចនិងរញ្ញវត្ថុយើងត្រៀមថវិកាសម្រាប់ធ្វើការដោះស្រាយបាទមានន័យថាយើងដឹងទំហំធ្វើការដោះស្រាយប្រមាណយើងត្រៀមហើយយើងបានដោះស្រាយជាបណ្ដាបណ្ដាហើយបាទបើយើងមិនដោះស្រាយមិនអាចរៀបចំការបើកការដ្ឋាននេះបានទេអញ្ចឹងដំណើរនៃការដោះស្រាយយើងទៅទាំងព្រមជាមួយគ្នាបាទបាទយើងបានគិតគូរបញ្ចូលនៅក្នុងការចំណាយនៅក្នុងកិច្ចការទាំងអស់ហ្នឹងហើយដូចជាមិនមានអ្វីដែលត្រូវបារម្ភទេបាទសូមជម្រាបថាគម្រោងប្រជិកហ្វូណនដេជោដែលមានជម្រៅទឹក 5.4 ម៉ែត្រគឺជាគម្រោងតភ្ជាប់ផ្លូវទឹករវាងទន្លេទៅកាន់សមុទ្ររបស់កម្ពុជាដោយឆ្លងកាត់ខេត្តកណ្ដាលតាកែវកំពតនិងខេត្តកែបមានប្រវែង180គីឡូម៉ែត្រនិងក្រុងចំណាយថវិកាប្រមាណ1700លានដុល្លារគម្រោងនេះបានផ្ដល់ផលប៉ះពាល់ដល់ផ្ទះប្រជាពលរដ្ឋជាង 1,500 ខ្នងដីស្រែជិត 30,000 ហិកតានិងហេដ្ឋារចនាសម្ព័ន្ធមួយចំនួនផងដែរការបដិញ្ញាចិត្តយើងត្រូវធ្វើយ៉ាងណាក៏បានឲ្យអៃដាមខ្វាន់សៀមព្រោះអានៅតំបន់ទុយនេះវាខ្ពស់ជាងនៅយើងតែខ្ញុំថាត្រូវធ្វើយ៉ាងណាដើម្បីឲ្យបានផ្លូវនៅក្នុងដីរបស់យើងដើម្បីចូលទៅដល់កទុយនេះដើម្បីឲ្យកូនខ្មែររបស់យើងបានទៅដល់កន្លែងនោះហើយខ្ញុំក៏ចង់ទៅដែរបាទដើម្បីឲ្យស្គាល់ពួកកន្លែងខ្លះដូនតាយើងតាំងពីមុនតាំងពីសកលនិយមយើងអត់មានលទ្ធភាពទៅទេព្រោះអត់ផ្លូវអញ្ចឹងយើងត្រូវធ្វើផ្លូវធ្វើដើម្បីអីធ្វើផ្លូវពីរខ្សែព្រំដែនយើងធ្វើផ្លូវពីរខ្សែផ្លូវមួយខ្សែគឺផ្លូវសេដ្ឋកិច្ចផ្លូវសេដ្ឋកិច្ចយើងធ្វើនៅខាងក្នុងអាច1គីឡូ2គីឡូ3គីឡូ4គីឡូឧទាហរណ៍នៅទិសព្រំដែនថៃយើងធ្វើមួយខ្សែពីកូនតមីចាក់ទៅប៉ៃលិនចាក់ទៅអីហ្នឹងអាហ្នឹងគេហៅផ្លូវសេដ្ឋកិច្ចទៅខាងក្នុងប៉ុន្តែព្រំដែនមួយទៀតគឺផ្លូវព្រំដែនក្បាត់ព្រំដែនគឺអាហ្នឹងគឺផ្លូវគៀកមែនតើនៅព្រំដែនយើងធ្វើកន្លែងខ្លះប្រទេសជិតខាងដាក់តបមកទុកយើងប៉ណ្ងតយើងធ្វើកាសពួកវាគៀកព្រំដែនពេកផ្លូវព្រំដែនយើងធ្វើពីរបងប្អូនខ្លះប្រហែលជាអត់ដឹងហេតុអីយើងចំណាយលុយធ្វើផ្លូវពីរធ្វើតែមួយខ្សែទៅយើងធ្វើពីរ
មួយសម្រាប់ជំរុញសេដ្ឋកិច្ចខាងក្នុងដោយខេត្តប្រហែលនឹងយើងមានផ្លូវជាតិលេខ76ផ្លូវជាតិបន្តទៀតបាទផ្លូវក្នុងប៉ុន្តែយើងធ្វើកង្វាត់ក្រុងមួយទៀតកង្វាត់ព្រំដែនមួយទៀតគឺផ្លូវនេះគឺបំរើពើគោលដៅមួយក៏ក្នុងការការពារបូរណភាពទឹកដីដែរបងប្អូនទៅមើលហើយសួរសម្ដួលនេះទៅខាងវិស្វកម្មដែលធ្វើហេតុអីយើងត្រូវចំណាយលុយធ្វើផ្លូវពីរខ្សែអាផ្លូវព្រំដែននោះមិនសូវមានផលសម្រាប់សេដ្ឋកិច្ចជាតិទេព្រោះពាណិជ្ជកម្មធំនៅខាងក្នុងតែយើងធ្វើនៅព្រំដែនឲ្យគៀកកន្លែងខ្លះ1គីឡូ2គីឡូមិនមែន10ម៉ែត្រ20ម៉ែត្រដើម្បីប៉ូលីសតាហានយើងល្បាតផងប្រជាពលរដ្ឋយើងតែរុញផ្លូវទៅដល់នោះបានន័យថាប្រជាពលរដ្ឋធ្វើសេរីចការទៅដល់គៀកផ្លូវនោះហើយបើយើងធ្វើ1គីឡូដីអញ្ចឹងពិបាកទៅមុខវានៅកន្លែងណាអញ្ចឹងយើងធ្វើគៀកទៅនោះប្រជាពលរដ្ឋធ្វើសេរីចការអត់ទេយុទ្ធសាស្ត្រព្រំដែនសម្ដេចតេជោលើកឡើងតាំងពីឆ្នាំ9ជាងថាការពារព្រំដែនមិនមែនប្រែក្លាយព្រំដែនឲ្យទៅជាកន្លែងទាហានទាំងអស់ទេគឺប្រែក្លាយព្រំដែនទៅជាព្រំដែនសន្តិភាពសហប្រតិបត្តិការដកកងទ័ពចេញបើកច្រកអន្តរជាតិឲ្យប្រជាជនទៅកសាងភូមិភូមិបង្កើតក្រុងនៅក្នុងទៅនេះគឺជាគោលដៅឲ្យតែយើងបានធ្វើជាប្រចាំហើយនេះហើយគឺជាអ្វីដែលយើងកំពុងតែបន្តធ្វើបោះបង្គោលព្រំដែនកសាងបើកច្រកអន្តរជាតិដើម្បីរុញវិនិយោគទាំងវិនិយោគខ្មែរទាំងស្អីដើម្បីយើងធ្វើទៅទៀតបាទវិនិយោគពីប្រទេសអូស្ត្រាលីទៅធ្វើរ៉ែនៅដោយមណ្ឌលគិរីវិនិយោគពីប្រទេសជប៉ុនពីប្រទេសចិនពីប្រទេសអីទៅវិនិយោគនៅទីនោះហើយធំបំផុតខ្ញុំចង់ឲ្យមានវិនិយោគពីក្រុមហ៊ុនខ្មែរក្នុងស្រុកឲ្យច្រើននៅទីនោះហើយឥឡូវយើងឃើញការបើករីសតបើកអីស្រុកខ្មែរយើងចង់ឲ្យធ្វើច្រើនថែមទៀតឲ្យអ្នកមូលដ្ឋានមានលទ្ធភាពបើកអាជីវកម្មដែលយើងខំប្រឹងតបជាប់ប្រទេសបង់ក្លាដេសដែលជាគូប្រកួតប្រជែងលើវិស័យកម្មន្តសាលកាត់ដេមួយរបស់កម្ពុជានៅរយៈពេលប្រមាណ1ខែមកនេះបានជួបនឹងបញ្ហាចលាចលទ្រង់ទ្រាយធំក្រោយប្រជាពលរដ្ឋនាំគ្នាបះបោរធ្វើបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលរហូតធ្វើឲ្យលោកស្រីសេកហាស៊ីណាបានប្រកាសលាលែងពីតំណែងរដ្ឋភៀសខ្លួនទៅកាន់ប្រទេសឥណ្ឌាតើតាមរយៈភាពចលាចលនៅប្រទេសបង់ក្លាដេសវាអាចជាឱកាសសម្រាប់កម្ពុជាក្នុងការទទួលបានការវិនិយោគនិងការបញ្ជាទិញផលិតផលនៅក្នុងវិស័យកម្មន្តសាលកាត់ដេរបន្ថែមឬយ៉ាងណាឆ្លើយតបនឹងសំណួរនេះលោកហ្វាសាលីប្រធានសហព័ន្ធសហជីពជាតិបានគូបញ្ជាក់ថាស្របពេលដែលប្រទេសបង់ក្លាដេសកំពុងជួបបញ្ហាចលាចលនិងមានបញ្ហាផ្លាស់ប្ដូរមេដឹកនាំបែបនេះចង់ឬមិនចង់វានឹងធ្វើឲ្យប៉ះពាល់ដល់ស្ថានភាពវិនិយោគនិងការធ្វើពាណិជ្ជកម្មរបស់ប្រទេសហើយតាមរយៈបញ្ហានេះវាក៏អាចជាឱកាសសម្រាប់កម្ពុជាផងដែរពោលគឺកម្ពុជាបានក្លាយជាប្រទេសដែលជាទីចាប់អារម្មណ៍មួយរបស់វិនិយោគិននៅក្នុងវិស័យឧស្សាហកម្មកាត់ដេរជាបន្តបន្ទាប់ត្បិតថាកម្ពុជាមានសុខសន្តិភាពពេញលេញនិងមានធនធានគ្រប់គ្រាន់ដើម្បីឆ្លើយតបនឹងតម្រូវការវិនិយោគទាំងនោះមិនតែប៉ុណ្ណោះនៅពេលខាងមុខកម្ពុជានឹងមានផ្លូវដឹកជញ្ជូនតាមផ្លូវទឹកដោយខ្លួនឯងដែលនឹងជំរុញឲ្យការធ្វើពាណិជ្ជកម្មអន្តរជាតិរបស់កម្ពុជាកាន់តែមានភាពងាយស្រួលផងដែរ
កម្ពុជាគឺជាប្រទេសមួយដែលជាទីចាប់អារម្មណ៍ខ្លាំងបំផុតចំពោះការវិនិយោគទៅលើវិស័យឧស្សាហកម្មកាត់ដេរសម្លៀកបំពាក់និងសម្ភារៈធ្វើដំណើរនេះគឺសំខាន់មែនទែនហើយយើងឃើញថាមិនត្រឹមតែបងក្លាដេរយើងឃើញថាមីយ៉ាន់ម៉ាក៏ជាប្រទេសមួយដែលជួបនៅបញ្ហាធ្ងន់ធ្ងរដូចគ្នាជាមួយនឹងបង់ក្លាដេសទោះត្បិតថាយើងឃើញយោធាបង់ក្លាដេសមិនបានដាក់ប្រទេសនៅក្នុងគ្រាអាសន្នក៏ពិតមែនក៏ប៉ុន្តែការបដូរមេដឹកនាំឬក៏ការធ្វើចលនាបាតកម្មអីផ្សេងផ្សេងវាធ្វើឲ្យប៉ះពាល់ដល់ការវិនិយោគក៏ដូចជាការបញ្ជាទិញធំធំពីសហគមន៍អឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិកជាដើមដូច្នេះខ្ញុំសូមវាតម្លៃថាវាពិតជាមានសារៈសំខាន់មែនទែនហើយបងប្អូនកម្មការនីយើងក៏សម្បូរបែបបន្តិចទៀតគឺយើងនឹងជ្រាបចូលទាំងវិស័យឧស្សាហកម្មកាត់ដេរគ្រឿងបង្គុំអីផ្សេងផ្សេងសម្រាប់ឆ្នាំ2025ខាងមុខនេះគឺពិតជាសម្បូរសบายដោយសារប្រទេសកម្ពុជាគឺប្រទេសដែលមានសន្តិភាពពិតប្រាកដមិនខុសគ្នានោះទេអ្នកអង្គញាលឹមហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាបានវិនិច្ឆ័យតម្លៃថាបញ្ហាអស្ថិរភាពនយោបាយនៅប្រទេសបង់ក្លាដេសក៏ដូចជានៅប្រទេសមីយ៉ាន់ម៉ាជាដើមបានជំរុញឲ្យកម្ពុជាទទួលបានការវិនិយោគលើវិស័យកម្មន្តសាកាត់ដេរច្រើនជាបន្តបន្ទាប់នៅមួយរយៈចុងក្រោយនេះហើយការបញ្ជាទិញផលិតផលក្នុងវិស័យនេះពីទីផ្សារអឺរ៉ុបនិងអាមេរិកក៏មានការកើនឡើងផងដែរកំណើនខាងវាយនភ័ណ្ឌរបស់ប្រទេសកម្ពុជាយើងតែងតែមានកំណើនកើនឡើងក្នុងរយៈពេលប៉ុន្មានឆ្នាំនេះដោយសារស្ថានភាពអស្ថិរភាពនយោបាយនៅភូមិវាផងនៅបង់ក្លាដេសបោះផងដែលធ្វើឲ្យរោងចក្រសហគ្រាសមួយចំនួនបានរើមកកម្ពុជាយើងបដាហើយប្រហែលឆ្នាំមកនេះហើយខ្ញុំជឿថាកំណើននៃការបញ្ជាទិញពីទីសាសហគមន៍អឺរ៉ុបក៏ដូចជាអាមេរិកនឹងមានការកើនឡើងមកប្រទេសកម្ពុជាយើងនឹងដោយសារប្រទេសទាំងពីរហើយនៅក្នុងតំបន់មួយចំនួននឹងជួបបញ្ហាអស្ថិរភាពនយោបាយហ្នឹងឯងហើយអ្វីដែលជាកត្តាជំរុញឲ្យកាន់តែមានការទាក់ទាញមកកាន់ប្រទេសយើងផ្នែកវេជ្ជភណ្ឌនិងកម្មន្តសាផ្សេងទៀតនោះកត្តាទី1គឺកត្តាស្ថានភាពស្ថិរភាពនយោបាយនិងកំណើនសេដ្ឋកិច្ចជាតិរបស់កម្ពុជាយើងហ្នឹងឯងទី1ទី2កត្តាទីផ្សារបាទកត្តាទីផ្សារគឺកត្តាយើងនៅមាន EBA បាទក៏ដូចជាភាគអនុគ្រោះពន្ធជាមួយអាមេរិកហើយក៏ដូចជាយើងមាន GSP ជាមួយអង់គ្លេសបាទហើយក៏ដូចជាកិច្ចព្រមព្រៀងស្រីប្រជាកម្មកម្ពុជាចិនកូរ៉េខាងត្បូងហើយក៏ដូចជាកិច្ចព្រមព្រៀងសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់ RCEP បាទទាំងអស់នេះហើយដែលជាកត្តាដែលទាក់ទាញអ្នកវិនិយោគផ្នែកវិក្កណភ័ណ្ឌក៏ដូចជាកម្មន្តសាផ្សេងផ្សេងហ្នឹងថែមទៀតមកកាន់ប្រទេសកម្ពុជាយើងនៅពេលអនាគតជាមួយគ្នានេះលោកបណ្ឌិតហុងវណ្ណៈអ្នកជំនាញសេដ្ឋកិច្ចនៃរាជបណ្ឌិតសភាកម្ពុជាយល់ឃើញថាពាក់ព័ន្ធនឹងការធ្វើបាតកម្មបណ្ដេញមេដឹកនាំរបស់បង់ក្លាដេសឲ្យចុះចេញពីតំណែងនេះมันអាចផ្ដល់ផលចំណេញដល់វិស័យកម្មន្តសាកាត់ដេរកម្ពុជានោះទេត្បិតថាបញ្ហានេះទំនងអាចបង្កឲ្យមានភាពរអាក់រអួលក្នុងខ្សែច្រវាក់ផលិតកម្មក្នុងវិស័យវាយនភ័ណ្ឌកាត់ដេររបស់ប្រទេសនេះក្នុងរយៈពេលខ្លីប៉ុណ្ណោះហើយការផ្ដល់កូតានាំចេញពីសហភាពអឺរ៉ុបសម្រាប់ប្រទេសនេះនៅតែមានដដែលគ្រាន់តែមានការរអាក់រអួលខ្លះក្នុងការផលិត
ប៉ុន្តែកិច្ចការខ្លះក៏មិនអាចចូលមកធ្វើឲ្យមានការរអាក់រអួលទៅក្នុងដំណើរផលិតកម្មនៃការផលិតសម្ភារៈឬក៏សម្ភារៈវាយនភ័ណ្ឌឬក៏ស្បែកជើងផ្សេងៗសម្រាប់ធ្វើការនាំចេញរបស់ប្រទេសបង់ក្លាដេសដែរបាទអញ្ចឹងចលនានេះឯងគ្រាន់តែជាចលនាមួយគ្រាឬក៏ក្នុងកលតិសៈឬក្នុងពេលវេលាណាមួយកំណត់អញ្ចឹងគេថាដំណើរការនៃការផលិតផលិតផលឬក៏ទំនិញទាំងអស់នោះគឺវាអាចមានការរាំងស្ទះមួយចំនួនបាទបន្តិចបន្តួចដែរក៏ប៉ុន្តែកូតាក្នុងការបំពេញគេថាឬក៏ការកម្ពុងបញ្ជាទិញពីអឺរ៉ុបឬក៏ការផ្ដល់កូតាចំនួនជាក់លាក់ណាមួយពីសហភាពអឺរ៉ុបហើយនឹង GSP ពីសហរដ្ឋអាមេរិកគេនៅតែបន្តផ្ដល់ជូនពីព្រោះមិនមែនជាករណីទេសាតែការធ្វើបាតកម្មការធ្វើរិញការទៀមទាផ្សេងផ្សេងរបស់ប្រជាពលរដ្ឋបង់ក្លាដេសធ្វើឲ្យ EBA ឬក៏សហភាពអឺរ៉ុបបង្អាក់ EBA ឬក៏សហរដ្ឋអាមេរិកកាត់ផ្ដាច់ទៅវិញ GSP នោះទេបាទអញ្ចឹងខ្ញុំគិតថាมันមានអ្វីដែលជាឱកាសល្អសម្រាប់រិញប្រទេសកម្ពុជានោះដែរបើតាមការបញ្ជាក់របស់អាយដាមកតាអនអ្នកនាំពាក្យក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅ6ខែឆ្នាំ2024នេះស្ថានភាពសេដ្ឋកិច្ចកម្ពុជាទាំងមូលនៅតែរក្សាបាននូវកំណើនវិជ្ជមានដែលក្នុងនោះបើមើលលើវិស័យកម្មន្តសាលកាត់ដេក៏មានភាពល្អប្រសើរផងដែរដោយសម្រេចបានកំណើននាំចេញ 77% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដោយសារការកើនឡើងនៃការបញ្ជាទិញពីប្រទេសអឺរ៉ុបអង់គ្លេសអាមេរិកជប៉ុនចិននិងអាស៊ានទីក្រុងហូជីមិញផ្ដួលទីក្រុងបាងកកនិងហ្សាកាតាក្លាយជាទីក្រុងដែលមានថ្លៃចាយវាយថោកបំផុតទី2នៅអាស៊ីសម្រាប់ភ្ញៀវទេសចរក្រុងហូជីមិញរបស់វៀតណាមបានផ្ដួលក្រុងបាងកករបស់ថៃនិងក្រុងហ្សាកាតារបស់ឥណ្ឌូនេស៊ីក្លាយជាទីក្រុងដែលមានថ្លៃចាយវាយថោកបំផុតទី2នៅអាស៊ីសម្រាប់ភ្ញៀវទេសចរនេះយោងតាមការចុះផ្សាយរបស់សាមៀន VN Expressទីក្រុងហូជីមិញបានជាប់ចំណាត់ថ្នាក់លេខ2ហើយក្រុងហាណូយបានជាប់ចំណាត់ថ្នាក់លេខ9នៅក្នុងបញ្ជីឈ្មោះទីក្រុងអាស៊ីដែលមានថ្លៃចាយវាយសមរម្យបំផុតសម្រាប់ភ្ញៀវទេសចរដែលប្រមូលចងក្រងដោយទស្សនាវដ្តីអាមេរិក Travel Leisure ការដាក់ចំណាត់ថ្នាក់នេះធ្វើឡើងដោយផ្អែកលើការឆែករកមើលទៅលើគេហទំព័រទេសចរ Kayak ពីខែមករាដល់ខែមិថុនាឆ្នាំនេះសម្រាប់ការធ្វើដំណើររវាងខែមិថុនាដល់ខែធ្នូទស្សនាវដ្តីអាមេរិក Travel Leisure បានគណនាថ្លៃចាយវាយដោយប្រើថ្លៃសម្បត្តិយន្តហោះទៅលើទៅមកជាមធ្យមពីសហរដ្ឋអាមេរិកនិងការស្នាក់នៅមួយយប់ក្នុងសន្តាគារ Standard ជាលទ្ធផលបង្ហាញថាការចាយវាយសរុបជាមធ្យមសម្រាប់ទីក្រុងហូជីមិញគឺមានតម្លៃ1452ដុល្លារអាមេរិកបើធៀបទៅនឹង1411ដុល្លារអាមេរិកនៅទីក្រុងតៃប៉េនៃកោះតៃវ៉ាន់និង1546ដុល្លារអាមេរិកសម្រាប់នៅទីក្រុងហាណូយបើធៀបទៅនឹងទីក្រុងផ្សេងៗទៀតក្នុងតំបន់អាស៊ីអាគ្នេយ៍ឃើញថាទីក្រុងហូជីមិញមានថ្លៃចាយវាយថោកជាងទីក្រុងហ្សាកាតាដែលមានចំនួន1478ដុល្លារអាមេរិកក្រុងបាងកកមានចំនួន1493ដុល្លារអាមេរិកទីក្រុងម៉ានីលារបស់ហ្វីលីពីនមានតម្លៃ1495ដុល្លារអាមេរិកនិងទីក្រុងកូឡាឡាំពួររបស់ម៉ាឡេស៊ីមានតម្លៃ1505ដុល្លារអាមេរិកចិនច្រានចោលផែនការរបស់ IMF ដែលស្នើឲ្យខ្លួនបញ្ចេញមូលនិធិ1ត្រីលានដុល្លារដើម្បីសង្គ្រោះវិស័យលំនៅឋានស្ថាប័នមូលនិធិរូបិយវត្ថុអន្តរជាតិហៅកថា IMF បានស្នើឲ្យរដ្ឋាភិបាលថ្នាក់ជាតិនៃមហាយចិនបញ្ចេញមូលនិធិរហូតដល់ទៅ1ត្រីលានដុល្លារអាមេរិកដើម្បីជួយសង្គ្រោះវិស័យលំនៅឋានក្នុងគោលបំណងជំរុញការសាងសង់បញ្ចប់គម្រោងលំនៅឋានដែលជាប់គាំងនានា
ទោះជាយ៉ាងណាក៏ដោយសំណើនេះត្រូវបានប្រទេសចិនចរានចោគណៈដែលទីផ្សារសង្ឃឹមថាមហាយចិននឹងដាក់ចេញវិធានការជួយគ្រប់គ្រងយ៉ាងសម្បើមដល់វិស័យដែលកំពុងជាប់ផងក្នុងវិបត្តិនេះនេះយោងតាមការចុះផ្សាយរបស់សមានអន្តរជាតិដ៏ល្បីល្បាញ Bloomberg ស្ថាប័នមូលនិធិរូបិយវត្ថុអន្តរជាតិហៅកាត់ថា IMF បានស្នើឲ្យរដ្ឋាភិបាលថ្នាក់ជាតិនៃមហាយចិនប្រើប្រាស់ធនធានសារពើពន្ធទ្រង់ទ្រាយធំដើម្បីជួយសាងសង់បង្ហើយនិងប្រគល់លំនៅឋានដែលជាប់គាំងឲ្យអ្នកទិញផ្ទះឬផ្ដល់សំណងដល់អ្នកទិញផ្ទះហើយបានប៉ាន់ប្រមាណថាគម្រោងនេះអាចនឹងមានទំហំរហូតដល់ទៅ 5.5% នៃផលិតផលក្នុងស្រុកសរុបរបស់ប្រទេសចិនក្នុងរយៈពេល4ឆ្នាំលោកចាងចឹងស៊ីននាយកប្រវត្តិស្ថាប័នមូលនិធិរូបិយវត្ថុអន្តរជាតិប្រចាំនៅប្រទេសចិនបានលើកឡើងថាការជួយគ្រប់គ្រងដោយផ្ទាល់ផ្នែកសារពើពន្ធនឹងគ្មានលក្ខខណ្ឌសមស្របឡើយក្នុងស្ថានភាពបច្ចុប្បន្នហើយអាចនាំឲ្យមានការរំពឹងទុកថារដ្ឋាភិបាលនឹងបញ្ចេញកញ្ចប់ថវិកាស្ដារសេដ្ឋកិច្ចបន្ថែមទៀតនៅពេលអនាគតទោះបីជាវិស័យលំនៅឋានបានដំក្បាលចុះអស់រយៈពេលជាយូរយ៉ាងណាក្ដីក៏ប្រទេសចិននៅតែស្ទាក់ស្ទើរក្នុងការអនុវត្តការជំរុញសារពើពន្ធទ្រង់ទ្រាយធំដដែលវិបត្តិលំនៅឋានបានជះឥទ្ធិពលយ៉ាងខ្លាំងទៅលើសេដ្ឋកិច្ចរបស់ប្រទេសចិនក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះដោយទីក្រុងប៉េកាំងបានបង្ខំចិត្តងាកចេញពីវិស័យអចលនទ្រព្យហើយផ្ដោតលើបច្ចេកវិទ្យានិងផលិតកម្មដើម្បីជំរុញកំណើនសេដ្ឋកិច្ចជាការពិតណាស់រដ្ឋាភិបាលចិនបានលើកទឹកចិត្តឲ្យធនាគារនានាជួយសម្រួលដល់ប្រាក់កម្ចីផ្ដល់ប្រាក់កម្ចីដល់បណ្ដាក្រុមហ៊ុនអភិវឌ្ឍន៍និងគម្រោងលំនៅឋានដែលជាប់គាំងនានាដើម្បីសម្រាលវិបត្តិប៉ុន្តែរដ្ឋាភិបាលខ្លួនឯងបែរជាឈប់ផ្ដល់មូលនិធិដោយផ្ទាល់ទៅវិញការពីអំឡុងខែឧសភាក្រមមន្ត្រីចិនបានប្រកាសថាធនាគារកណ្ដាលចិនបានបញ្ចេញថវិកាចំនួន42,000,000,000 USD ដើម្បីជួយរដ្ឋបាលមូលដ្ឋានប្រមូលទិញលំនៅឋានដែលសាងសង់រួចដែលមិនទាន់លុចចេញហើយប្រែក្លាយវាទៅជាលំនៅឋានឧបត្ថម្ភធនទោះបីជាយ៉ាងណាក៏ដោយដើម្បីប្រមូលទិញស្តុកលំនៅឋានទាំងអស់រដ្ឋបាលមូលដ្ឋានចិននឹងត្រូវការប្រាក់យ៉ាងច្រើនចន្លោះពី140,000,000 USD ទៅ700,000,000 USD ឯណោះស្ថាប័ន IMF ក៏បានជំរុញឲ្យប្រទេសចិនរំសាយរំលាយចោលនៅបណ្ដាក្រុមហ៊ុនអភិវឌ្ឍន៍ដែលខ្សែធននិងអនុញ្ញាតឲ្យដំឡៃផ្ទះមានភាពបត់បែនបន្ថែមទៀតដើម្បីបង្កើនទំនុកចិត្តនិងតម្រូវការប្រើប្រាស់ផងដែរដែលជាលទ្ធផលនឹងជួយបង្កើនកំណើននិងប្រាក់ចំណូលសារពើពន្ធស្ថាប័ន IMF បានអំពាវនាវឲ្យប្រទេសចិនកាត់បន្ថយការប្រើប្រាស់យ៉ាងទូលំទូលាយរបស់ខ្លួននៅការឧបត្ថម្ភធនឧស្សាហកម្មហើយបានកត់សម្គាល់ថាពីឆ្នាំ2009ដល់ឆ្នាំ2022ប្រទេសចិនបានប្រើប្រាស់ការឧបត្ថម្ភធនប្រមាណ 5,400 ដងដែលស្មើនឹង 2/3 នៃការឧបត្ថម្ភធនដែលដាក់ចេញដោយក្រុមប្រទេស G20 រួមបញ្ចូលគ្នាទាំងមូលប្រេជីកដ៏ល្បីល្បាញទាំង10ដែលពេញនិយមខ្លាំងបំផុតសម្រាប់កប៉ាល់ដឹកជញ្ជូនទំនិញនៅទូទាំងពិភពលោកប្រេជីកគឺជាប្រេកដែលត្រូវបានជីកឡើងដោយមនុស្សដើម្បីបម្រើផលប្រយោជន៍ផ្នែកពាណិជ្ជកម្មពោលគឺសម្រាប់ឲ្យកប៉ាល់ដឹកជញ្ជូនទំនិញឆ្លងកាត់ដើម្បីភ្ជាប់ទៅកាន់ផ្លូវដឹកជញ្ជូនសំខាន់ៗនៅតាមបណ្ដោយទន្លេនិងសមុទ្រជាដើមប្រេជីកផ្ដល់ផ្លូវដឹកជញ្ជូនខ្លីជាងធម្មតាកាត់បន្ថយពេលវេលាដឹកជញ្ជូននឹងកាត់បន្ថយការចំណាយបានយ៉ាងច្រើនដោយជួយសម្រួលដល់ការធ្វើពាណិជ្ជកម្មតាមសមុទ្រក្នុងប្រទេសនិងទ្វីបនានាឲ្យដំណើរការកាន់តែរលូននិងមានប្រសិទ្ធភាពខ្ពស់នៅទូទាំងពិភពលោកប្រេជីកមានច្រើនរាប់សិងមិនអស់
ដែលមានប្រវែងជម្រៅនិងទំហំខុសៗពីគ្នាដែលនេះមកស្គាល់នៅប្រជិកដ៏ល្បីល្បាញទាំងដំដែលពេញនិយមខ្លាំងបំផុតសម្រាប់កប៉ាល់ដឹកជញ្ជូនទំនិញនៅទូទាំងពិភពលោកទី1ប្រជិកប៉េកាំងហាងជុង Grand Canal នៃប្រទេសចិនប្រជិកប៉េកាំងហាងជុង Grand Canal គឺជាប្រជិកវែងជាងគេបំផុតក្នុងពិភពលោកហើយវាក៏ជាទីតាំងបេតិកភណ្ឌពិភពលោកដែលទទួលស្គាល់ដោយអង្គការ UNESCO ផងដែរប្រជិកដែលមានប្រវែង1,776គីឡូម៉ែត្រនេះតភ្ជាប់ពីអាងទន្លេសំខាន់ៗចំនួន5ក្នុងប្រទេសចិនដោយតភ្ជាប់ក្រុងប៉េកាំងឆ្ពោះទៅកាន់ក្រុងហាងជូវនៃខេត្តជឺជៀងប្រជិកនេះត្រូវបានសាងសង់ឡើងក្នុងអំឡុងទសវត្សរ៍នៅក្នុងអំឡុងសតវត្សរ៍ទី5មុនគ្រិស្តសករាជទី2ប្រជិកស៊ុយអេនៃប្រទេសអេស៊ីបប្រជិកស៊ុយអេមានប្រវែងជាង193គីឡូម៉ែត្រហើយវាតភ្ជាប់សមុទ្រមេឌីតេរ៉ាណេជាមួយឈូងសមុទ្រស៊ុយអេប្រជិកនេះត្រូវបានដាក់ឲ្យដំណើរការនៅខែវិច្ឆិកាឆ្នាំ1869ទី3ប្រជិកប៉ាណាម៉ានៃប្រទេសប៉ាណាម៉ាប្រជិកប៉ាណាម៉ាតភ្ជាប់មហាសមុទ្រអាត្លង់ទិកជាមួយមហាសមុទ្រប៉ាស៊ីហ្វិកប្រជិកដែលមានប្រវែង82គីឡូម៉ែត្រនេះត្រូវបានដាក់ឲ្យដំណើរការនៅក្នុងឆ្នាំ1914ហើយបច្ចុប្បន្នទំនិញដែលគេដឹកជញ្ជូនឆ្លងកាត់ប្រជិកនេះមានទំហំរហូតដល់ទៅប្រមាណ270,000,000,000អាមេរិកក្នុងមួយឆ្នាំមួយឆ្នាំទី4ប្រជិកកូរីននៃប្រទេសក្រិកប្រជិកកូរីនតភ្ជាប់ឈូងសមុទ្រកូរីននិងឈូងសមុទ្រសារ៉ូនិកក្នុងសមុទ្រអេកាតប្រជិកដែលមានអាយុកាល130ឆ្នាំនេះមានប្រវែងត្រឹមតែ 6.4 គីឡូម៉ែត្រប៉ុណ្ណោះនិងជម្រៅ8ម៉ែត្រហើយក្នុងមួយឆ្នាំមួយឆ្នាំមានកប៉ាល់បាតបើកឆ្លងកាត់ប្រជិកនេះប្រមាណ 15,000 កប៉ាល់មកពីប្រទេសយ៉ាងតិចចំនួន50ទី5ប្រជិកសមុទ្រសសមុទ្របាល់ទិកនៃប្រទេសរុស្ស៊ីប្រជិកសមុទ្រសសមុទ្របាល់ទិកតភ្ជាប់សមុទ្រក្នុងមហាសមុទ្រអាទិកទៅកាន់សមុទ្របាល់ទិកដោយត្រូវបានសាងសង់ឡើងដោយអ្នកទោសជិត 130,000 នាក់ដែលចុងក្រោយស្លាប់យ៉ាងតិចចំនួន 25,000 នាក់ក្នុងទសវត្សរ៍ឆ្នាំ1930ប្រជិកប្រវែង227គីឡូម៉ែត្រនេះទទួលទំនិញឲ្យឆ្លងកាត់បានប្រមាណ193លានតោននៅក្នុងការដាក់ឲ្យដំណើរការរយៈពេល75ឆ្នាំដំបូងទី6ប្រជិករ៉ាញ់មែនដាណូបខាណែលឬយូរ៉ូប៉ាខាណែលនៃប្រទេសអាល្លឺម៉ង់ប្រជិករ៉ាញ់មែនដាណូបខាណែលឬគេស្គាល់ថាយូរ៉ូប៉ាខាណែលតភ្ជាប់ទន្លេសំខាន់ៗចំនួន3ដែលជាចំណុចបេះដូងនៃអឺរ៉ុបខាងលិចហើយវាបន្តតភ្ជាប់សមុទ្រខាងជើងទៅកាន់សមុទ្រខ្មៅតាមរយៈមហាសមុទ្រអាត្លង់ទិកប្រជិកដែលមានប្រវែង171គីឡូម៉ែត្រនិងសាងសង់បញ្ចប់នៅក្នុងឆ្នាំ1992នេះគឺជាផ្លូវដឹកជញ្ជូនតាមផ្លូវទឹកដ៏សំខាន់សម្រាប់ប្រទេសចំនួន15នៅក្នុងតំបន់ទី7ប្រជិក Volgodon Canal នៃប្រទេសរុស្ស៊ីប្រជិក Volgodon Canal តភ្ជាប់ទន្លេ Volga នៃទន្លេ Don ប្រជិកប្រវែង101គីឡូម៉ែត្រនេះត្រូវបានចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ1948និងបញ្ចប់នៅក្នុងឆ្នាំ1952ទី8ប្រជិក Kiel Canal នៃប្រទេសអាល្លឺម៉ង់ប្រជិក Kiel Canal តភ្ជាប់សមុទ្របាល់ទិកជាមួយសមុទ្រខាងជើងប្រជិកប្រវែង98គីឡូម៉ែត្រនេះត្រូវបានចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ1887
និងដាក់ឲ្យដំណើរការនៅក្នុងឆ្នាំ1895ទី9ព្រែកជីក Houston Ship Canal នៃសហរដ្ឋអាមេរិកព្រែកជីក Houston Ship Canal តភ្ជាប់ក្រុង Houston នៃរដ្ឋ Texas និងឈូងសមុទ្រ Mexico ដោយត្រូវបានដាក់ឲ្យដំណើរការនៅឆ្នាំ1914ព្រែកជីកប្រវែង80គីឡូម៉ែត្រនេះគឺជាផ្លូវដឹកជញ្ជូនតាមផ្លូវទឹកដ៏សំខាន់ក្នុងសហរដ្ឋអាមេរិកព្រែកជីកនេះគឺជាផ្នែកមួយដ៏សំខាន់នៃកំពង់ផែក្រុង Houston ដែលជាផែដងមមាញឹកបំផុតមួយនៅសហរដ្ឋអាមេរិកនិងលើពិភពលោកនិងទី10ព្រែកជីក Danube សមុទ្រខ្មៅ Canal នៃប្រទេសរូម៉ានីព្រែកជីក Danube សមុទ្រខ្មៅ Canal គឺជាច្រកដឹកជញ្ជូនតាមផ្លូវទឹកដ៏សំខាន់មួយទៀតនៅអឺរ៉ុបខាងលិចវាតភ្ជាប់ទន្លេ Danube ទៅកាន់សមុទ្រខ្មៅព្រែកជីកមានប្រវែង95គីឡូម៉ែត្រនេះត្រូវបានសាងសង់ឡើងជាពីរដំណាក់កាលដោយដំណាក់កាលទី1មានប្រវែងជាង64គីឡូម៉ែត្រត្រូវបានចាប់ផ្ដើមសាងសង់ពីឆ្នាំ1976ដល់ឆ្នាំ1984ហើយដំណាក់កាលទី2ដែលមានប្រវែងជាង31គីឡូម៉ែត្រត្រូវបានចាប់ផ្ដើមសាងសង់ពីឆ្នាំ1983ដល់ឆ្នាំ1987លោកសាស្ត្រាចារ្យមន្ត្រីសុសាទីយ៉ានូរ៉ានាយកប្រតិបត្តិនៃកម្មវិធីគ្រប់គ្រងថ្នាក់អនុបណ្ឌិតវិទ្យាសាស្ត្រនៅវិទ្យាស្ថានជាតិអភិវឌ្ឍរដ្ឋបាលបានអះអាងថាវិបត្តិសេដ្ឋកិច្ចបច្ចុប្បន្នខុសពីឆ្នាំ1997ជាពិសេសទាក់ទងនឹងផលប៉ះពាល់របស់វាទៅលើវិស័យផ្សេងៗលោកយល់ឃើញថារចនាសម្ព័ន្ធសេដ្ឋកិច្ចរបស់ថៃនៅពេលនេះហាក់បីដូចជាពីរ៉ាមីតដែលមានអាជីវកម្មនិងសហគ្រាសខ្នាតតូចស្ថិតនៅបាតជាមូលដ្ឋានបន្ទាប់មកមានវណ្ណៈកណ្ដាលនិងក្រុមហ៊ុនធំៗនិងបុគ្គលដែលមានប្រាក់ចំណូលខ្ពស់នៅកំពូលលោកបានបន្តថាបញ្ហាសេដ្ឋកិច្ចថៃបច្ចុប្បន្នត្រូវបានប្រមូលផ្ដុំនៅមូលដ្ឋានជាពិសេសនៅក្នុងអាជីវកម្មនិងសហគ្រាសខ្នាតតូចដែលវាជាមូលហេតុធ្វើឲ្យការស្ទុះងើបឡើងវិញនៃសេដ្ឋកិច្ចមានការលំបាកដោយសារការដោះស្រាយបញ្ហានៅមូលដ្ឋានទាមទារការខិតខំប្រឹងប្រែងយ៉ាងសកម្មផ្ទុយទៅវិញវិបត្តិឆ្នាំ1997បានជះឥទ្ធិពលប៉ះពាល់លើមូលដ្ឋានទីទួចប៉ុណ្ណោះដែលធ្វើឲ្យការស្ទុះងើបឡើងវិញនៅពេលនោះមានភាពរហ័សជាងពេលនេះអ្នកជំនាញរូបនេះក៏សម្គាល់ឃើញថាបច្ចុប្បន្នបញ្ហាសេដ្ឋកិច្ចថៃនៅមូលដ្ឋានមានសភាពធ្ងន់ធ្ងរដោយគ្រួសាររហូតដល់ទៅ 91% នៃអត្រាផលិតផលក្នុងស្រុកសរុបកំពុងប្រឈមនឹងបញ្ហាបន្ថែមលើនេះសហគ្រាសធុនតូចនិងមធ្យមជាពិសេសសហគ្រាសខ្នាតតូចកំពុងប្រឈមមុខនឹងបញ្ហាដែលបង្កឡើងដោយការកើនឡើងកម្ចីមិនដំណើរការដែលធ្វើឲ្យធនាគារមានការប្រុងប្រយ័ត្នចំពោះការផ្ដល់ប្រាក់កម្ចីដែលធ្វើឲ្យមានការខ្វះខាតសាច់ប្រាក់នៅក្នុងចរន្តសេដ្ឋកិច្ចចំពោះបញ្ហាសំខាន់នៅពេលនេះគឺវិបត្តិសាច់ប្រាក់ងាយស្រួលដែលសហគ្រាសធុនតូចនិងមធ្យមកំពុងប្រឈមមុខជារឿយៗពឹងផ្អែកទៅលើប្រាក់កម្ចីក្រៅផ្លូវការសម្រាប់ប្រតិបត្តិការតន្តន័យបានបង្ហាញថាក្នុងចំណោមសហគ្រាសខ្នាតតូចប្រមាណ2.5 លានគឺមានតែ 53% ប៉ុណ្ណោះដែលអាចទទួលបានប្រាក់កម្ចីផ្លូវការខណៈប្រហែល 35% ពឹងផ្អែកលើប្រាក់កម្ចីក្រៅផ្លូវការដែលនាំឲ្យអត្រាការប្រាក់ខ្ពស់និងបង្កើនហានិភ័យនៃការបិទអាជីវកម្មយ៉ាងណាមិញលោកបានរិះគន់លើគម្រោងកាបូបឌីជីថលដែលផ្ដល់លុយឲ្យពលរដ្ឋម្នាក់ៗចំនួន$285ថាវាមិនបានជួយដោះស្រាយបានគ្រប់គ្រាន់នៅតម្រូវការរបស់សហគ្រាសធុនតូចនិងមធ្យមនិងអ្នកលក់រាយខ្នាតតូចនោះឡើយគម្រោងនេះអនុញ្ញាតឲ្យអ្នកលក់រាយតូចៗទទួលបានការទូទាត់ជាឌីជីថលប៉ុន្តែមិនជួយពួកគេជាមួយនឹងលំហូរសាច់ប្រាក់ដែលជាកត្តាសំខាន់សម្រាប់ប្រតិបត្តិការរបស់ពួកគេលោកជឿជាក់ថាគម្រោងនេះអាចផ្ដល់អត្ថប្រយោជន៍ដល់សាជីវកម្មធំជាងអាជីវកម្មខ្នាតតូច
លោកស្រី Zek Hasina ដែលបានលាលែងពីតំណែងជានាយករដ្ឋមន្ត្រីបង់ក្លាដេសយ៉ាងតក់ក្រហល់ហើយបានភៀសខ្លួនតាមអធិបតេយ្យយោធាភ្លាមៗទៅកាន់ប្រទេសនីដោយសវត្ថភាពកាលពីថ្ងៃច័ន្ទទី5ខែសីហាបន្ទាប់ពីផ្ទុះបាតុកម្មជាច្រើនសប្តាហ៍ដែលបណ្តាលឲ្យមនុស្សបាត់បង់ជីវិតរាប់រយនាក់មកនោះគឺជាអិសរាជនយោបាយដ៏លេចធ្លោមួយរូបចាប់តាំងពីឪពុករបស់លោកស្រីដែលជាបិតាឯករាជ្យគឺលោក Zek Majibu Rahman ត្រូវបានធ្វើឃាតក្នុងឆ្នាំ1975ការលាលែងពីតំណែងរបស់លោកស្រីយ៉ាងតក់ក្រហល់បានធ្វើឡើងប្រហែលខែបន្ទាប់ពីលោកស្រីឈ្នះការបោះឆ្នោតអាណត្តិទី5នៅក្នុងការបោះឆ្នោតដ៏ជំរងចម្រាស់អំឡុងខែមករាដើមឆ្នាំ2024កន្លងទៅលោកស្រី Zek Hasina ដែលមានវ័យ76ឆ្នាំអមដំណើរជាមួយប្អូនស្រីបង្កើតរបស់លោកស្រីបានភៀសខ្លួនតាមអធិបតេយ្យទាំងប្រលឹងចុងសក់អំឡុងមហាបាតុកម្មដ៏គ្រោះថ្នាក់ដឹកនាំដោយក្រុមនិស្សិតប្រឆាំងនឹងការដឹកនាំរបស់លោកស្រីដែលមានភាពផ្ដាច់ការកាន់តែខ្លាំងឡើងក្រោយរបបដឹកនាំរបស់លោកស្រីបានចាប់ខ្លួនមេដឹកនាំបកប្រឆាំងជាបន្តបន្ទាប់និងបានប្រើអំណាចគៀបសង្កត់ទៅលើអ្នកដែលមាននិន្នាការប្រឆាំងឥតល្ហែអាជីពនយោបាយរបស់លោកស្រី Zek Hasina បានចាប់ផ្ដើមបន្ទាប់ពីលោកស្រីបាននិរទេសខ្លួនទៅក្រៅប្រទេសក្រោយក្រុមគ្រួសាររបស់លោកស្រីត្រូវបានធ្វើឃាតក្រោយធ្វើមេត្តភូមិនិវត្តន៍ពីការនិរទេសខ្លួននៅក្រៅប្រទេសក្នុងឆ្នាំ1981លោកស្រីបានក្លាយជាប្រធានគណៈបកសម្ព័ន្ធអាវ៉ាមីហើយក្រោយមកលោកស្រីបានជួយផ្ដួលរំលំមេដឹកនាំយោធានៅឆ្នាំ1990ដោយជោគជ័យរួមជាមួយគូប្រជែងរបស់លោកស្រីគឺលោកស្រី Khalida Zia ទោះជាយ៉ាងណាមិនយូរប៉ុន្មានសម្ព័ន្ធភាពរវាងលោកស្រី Zek Hasina និងលោកស្រី Khalida Zia ក៏បានប្រឆាហើយក៏ក្លាយជាគូប្រជែងនឹងគ្នាយ៉ាងស្វិតស្វាញលោកស្រី Zek Hasina បានឈ្នះការបោះឆ្នោតលើកដំបូងក្នុងឆ្នាំ1996ហើយបានកាន់អំណាចរហូតដល់ឆ្នាំ2001បន្ទាប់មកលោកស្រីបានឡើងកាន់អំណាចដឹកនាំប្រទេសជាថ្មីនៅឆ្នាំ2009រហូតមកទល់នៅថ្ងៃទី5ខែសីហាឆ្នាំ2024នេះដែលជាថ្ងៃចុងក្រោយនៃអាជីពនយោបាយរបស់លោកស្រីនៅក្រោមការដឹកនាំរបស់ខ្លួនលោកស្រី Zek Hasina បានទទួលរងការរិះគន់យ៉ាងខ្លាំងចំពោះការរំលោភសិទ្ធិមនុស្សនិងការគាបសង្កត់លើគណបកប្រឆាំងនិងក្រុមដែលមាននិន្នាការប្រឆាំងថ្មីបានទទួលរងការរិះគន់យ៉ាងនេះក្តីក៏លោកស្រីត្រូវបានកោតសរសើរចំពោះការជំរុញកម្លាំងសេដ្ឋកិច្ចនិងការជួយជនភៀសខ្លួននោះរ៉ូហីនយ៉ាទោះជាយ៉ាងណាបញ្ហាសេដ្ឋកិច្ចរបស់បងក្លាដេសនៅមួយរយៈចុងក្រោយនេះកាន់តែធ្ងន់ធ្ងរឡើងដោយសារតែឥទ្ធិពលនៃសង្គ្រាមរុស្ស៊ីអ៊ុយក្រែនដែលបាននាំឲ្យប្រទេសបងក្លាដេសធ្លាក់ចូលក្នុងវិបត្តិធ្ងន់ធ្ងររហូតឈានដល់ការស្នើសុំថវិកាសង្គ្រោះសេដ្ឋកិច្ចពីស្ថាប័នមូនីធិរូបិយវត្ថុអន្តរជាតិ IMF រហូតដល់ទៅ 4.7 លានដុល្លារអាមេរិកសមាជិកថាលោកស្រី Zek Hasina កើតនៅថ្ងៃទី28ខែកញ្ញាឆ្នាំ1940នឹងបានរៀបអភិភិពៀននៅក្នុងឆ្នាំ1968លោកស្រីជាកូនបង្កើតរបស់លោក Zek Hasibu Rahman ដែលជានាយករដ្ឋមន្ត្រីដំបូងបំផុតរបស់ប្រទេសបង់ក្លាដេសក្រោយបង់ក្លាដេសប្រកាសឯករាជ្យពីប្រទេសឥណ្ឌានៅថ្ងៃទី26ខែមីនាឆ្នាំ1971គូរំលឹកថាលោក Zek Majibu Rahman ដែលជាឪពុករបស់លោកស្រី Zek Hasina ត្រូវបានគេធ្វើឃាតរួមជាមួយនឹងសមាជិកស្ទើរមួយគ្រួសារនៅក្នុងរដ្ឋប្រហារយោធាមួយដែលបាននាំទៅរកការគ្រប់គ្រងប្រទេសដោយរបបយោធាអស់រយៈពេលយ៉ាងយូរចិនបាញ់បង្ហោះផ្កាយរណបអ៊ីនធឺណិតដើម្បីប្រជែងនឹងផ្កាយរណបអ៊ីនធឺណិតល្បឿនលឿនរបស់កម្ពុជាមហាសិទ្ធិអ៊ីឡុនម៉ាស់កាលពីថ្ងៃអង្គារទី6ខែសីហាមហាជនដែលជាមហាអំណាចសេដ្ឋកិច្ចធំបំផុតទី2របស់ពិភពលោកបានបាញ់បង្ហោះផ្កាយរណបអ៊ីនធឺណិតល្បឿនលឿនក្រុមទី1
របស់ខ្លួនក្នុងផែនការបង្កើតបណ្ដាញផ្កាយរណបអ៊ីនធឺណិតដ៏ធំសម្បើមមួយដើម្បីប្រជែងនឹងផ្កាយរណបអ៊ីនធឺណិតលឿនលឿន Starlink របស់កំពូលមហាសេដ្ឋីអាមេរិក Elon Musk នេះយោងតាមការចុះផ្សាយរបស់សាមៀន CNBC បណ្ដាញផ្កាយរណបអ៊ីនធឺណិតលឿនលឿនរបស់មហាចិនដែលមានឈ្មោះថា 1000 Cell ខាងលើនេះនឹងមានផ្កាយរណបរហូតដល់ទៅជាង 15,000 ផ្កាយរណបឯណោះដែលនឹងហោះវិលជុំក្នុងគន្លងតារាវិថីទៀបនៃផែនដីសម្រាប់គ្រប់ដណ្ដប់ការផ្ដល់សេវាអ៊ីនធឺណិតទូទាំងពិភពលោកយានរ៉ុកែតរបស់មហាចិនដែលមានឈ្មោះថា Long March 6A បានបញ្ជូនផ្កាយរណបដំបូងចំនួន18ផ្កាយរណបដោយជោគជ័យចេញពីមជ្ឈមណ្ឌលបាញ់បង្ហោះផ្កាយរណបថៃយន់ស្ថិតនៅក្នុងខេត្តសានស៊ីប្រទេសចិននៅត្រឹមឆ្នាំ2025ប្រទេសចិនក្រុងបាញ់បង្ហោះផ្កាយរណបអ៊ីនធឺណិតលឿនលឿនឲ្យបានចំនួន648ផ្កាយរណបក្នុងដំណាក់កាលដំបូងរបស់ខ្លួនចំណាត់ការនេះបានបង្ហាញពីមហិច្ឆតាដ៏ធំរបស់មហាចិននៅក្នុងលំហអវកាសនិងកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសនេះក្នុងការប្រជែងនិងសហរដ្ឋអាមេរិកនៅក្នុងវិស័យមួយនេះ